សូមជូនរឿងមាយើងកាលពីដើមឡើយមានប្តីប្រពន្ធពីរនាក់ក្រខ្សត់តោកយ៉ាកពីក្រៃគ្មានញាតិសន្តានណាស្រឡាញ់រាប់អានទេឯប្រពន្ធមានរូបសម្បត្តិល្អអណែកតែចិត្តវិញនោះកំណាញ់និងខ្ជះខ្ជាយបំផុតថ្ងៃមួយមាណពនិងប្រពន្ធនាំគ្នាទៅជញ្ជាត់ត្រីប្តីជាអ្នកជញ្ជាត់ឯប្រពន្ធជាអ្នកកណ្ដៀតកញ្ជើធ្លុះដើរតាមពីក្រោយប្តីប្តីខំជញ្ជាត់រហូតដល់ថ្ងៃត្រង់ក៏គ្មានត្រីមួយនៅក្នុងកញ្ជើសោះក្នុងពេលនោះដែរមាននាយភេត្រាប្តីប្រពន្ធបានឈរគយគន់មើលទៅអ្នកជញ្ជាត់ត្រីទាំងពីរនាក់ដោយទើសចិត្តខ្លាំងពេកភរិយានាយភេត្រាក៏ស្រែកទៅថាណែនាងហេតុអ្វីមិនបោចស្មៅចុកគូកញ្ជើសិនទៅឃើញគូកញ្ជើធ្លុះទេប្តីខំជញ្ជាត់ត្រីតាំងពីព្រឹកហើយបើមិនធ្វើអញ្ចឹងទេបានត្រីអីនឹងនៅសល់គ្រាន់តែឮភរិយាថាប៉ុណ្ណោះនាយភេត្រាក្រេវក្រោធជាខ្លាំងក៏ហៅមាណពកំសត់និយាយដូរប្រពន្ធគ្នាដោយខ្លាចអំណាចនាយភេត្រាមាណពក៏សុកចិត្តដូរប្រពន្ធខ្លួនឯងទៅជាមួយនឹងនាយភេត្រាឯភរិយានាយភេត្រាឃើញប្តីមានចិត្តមិនស្មោះដូច្នោះនាងស្រវាយកតែកន្សែងបង់កចុះតាមមាណពកំសត់ឥតស្ដីមួយម៉ាត់ឡើយមកដល់កន្លែងជញ្ជាត់ត្រីនាងបោចស្មៅចុកគូតកញ្ជើរួចហើយកណ្ដៀតកញ្ជើដើរតាមមាណពឯសំពៅក៏បានចាក់ចេញទៅនាំទាំងស្រីកញ្ជើធ្លុះទៅជាមួយផងលុះជញ្ជាត់បានច្រើនហើយមាណពក៏បបួលភរិយាមកខ្ទមកំសត់របស់ខ្លួនវិញភរិយាមាណពបានចៃរំលែកត្រីដែលខំជញ្ជាត់ឲ្យទៅញាតិជិតខាងគ្រប់គ្រប់គ្នាមិនយូរប៉ុន្មានផ្ទះមាណពក៏មានញាតិជិតខាងចេញចូលមិនដែលដាច់សោះថ្ងៃមួយមាណពចេញទៅកាប់អុសក្នុងព្រៃបានសុទ្ធតែក្លាំពាក់ក្រឹស្នាប្រពន្ធស្គាល់ជាក់ជាឈើមានតម្លៃក៏លួងលោមប្តីឲ្យទៅកាប់ប្រមូលគរទុករាល់ថ្ងៃលុះបានច្រើនហើយនាងបានហៅឈ្មួញរបស់នាយភេត្រាទាំងឡាយឲ្យចូលទិញដោយដាក់ក្នុងតម្លៃខ្ពស់ដោយសារតែការលក់ឈើដ៏មានតម្លៃមាណពនិងភរិយាបានក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិម្នាក់នៅក្នុងស្រុករាល់ពេលទំនេរនាងតែងណែនាំប្តីឲ្យហាត់រត់រហូតទាល់តែរត់បានឆ្ងាយហើយមិនហត់ទៀតក្រោយពីរត់បានថ្នឹកហើយនាងបានតាក់ទងមន្ត្រីក្នុងវាំងឲ្យយកប្តីទៅបម្រើស្ដេចស្ដេចព្រមទទួលមាណពនោះទុកឲ្យបម្រើនៅក្នុងវាំងមានឱកាសទំនេរមួយស្ដេចបានចេញទៅក្រសាព្រៃជាមួយមន្ត្រីសេនាអាមាត្យឯមាណពជាអ្នករត់តាមពីក្រោយសេះស្ដេចដោយស្ទាយបាយសំណុំទឹកបំពង់
និងស្លាមលូដែលភរិយាបានរៀបចំយ៉ាងសម្រិតសម្រាំងសេះស្ដាច់បានបោលទៅមុខយ៉ាងលឿនផុតទៅក៏បែកពីមន្ត្រីសេនាអាមាត្យអស់មានតែមាណពម្នាក់គត់ដែលរត់ទាន់សេះស្ដាច់ថ្ងៃកាន់តែខ្ពស់ស្ដាច់បានឈប់សម្រាកក្រោមម្លប់ឈើមួយត្រមងត្រមោចតែពីរអ្នកមាណពពេលនោះហើយស្ដាច់បានឲ្យឈ្មោះមាណពថាមាយើងដោយយានជំនិះដែលដាក់ក្រយាស្ងោយពុំទាន់មកដល់ស្ដាច់បានត្រាស់បង្គាប់ឲ្យមាយើងស្រាយបាយកញ្ចប់របស់ខ្លួនថ្វាយព្រះអង្គសោយស្ដាច់គាត់ព្រះទ័យណាស់ក៏សោយឆ្អែតស្កប់ស្កល់រួចប្រាស់ខ្លួនផ្ទុំលើភ្លើមាណពដោយសន្យាថានិទានរឿងឲ្យមាណពស្ដាប់ទើបតែនិទានបានបន្តិចស្ដាច់ក៏ផ្ទុំលក់ទៅពេលនោះអារក្សទេវតារក្សាព្រៃភ្នំក៏បបួលគ្នាមកចាំស្ដាប់ស្ដាច់និទានរឿងលុះស្ដាប់យូរយូរទៅឮតែងាំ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 អារក្សទេវតាខឹងខ្លាំងណាស់ក៏ជជែកគ្នាថាយើងនឹងកាច់មែកឈើទម្លាក់លើស្ដាច់កំភួតនេះឲ្យស្លាប់តែម្ដងបើវាមិនស្លាប់ទេយើងនឹងបំបាក់ខ្លោងទ្វារឲ្យសង្កត់លើវាទៀតហើយបើវាមិនស្លាប់ទៀតយើងនឹងចូលទៅដល់កលាបន្ទុំរបស់វាហើយខ្លែងជាពស់យ៉ាងធំទៅចឹកវាឲ្យខ្សែជីវ៉ាតែម្ដងអេធ្វើដល់ស្ដាច់វាក្បត់ពាក្យសន្យាវាថាវានិទានរឿងឲ្យយើងស្ដាប់យើងខំមកស្ដាប់តែបែរជាវាមិននិទានវាដេកលក់បាត់មាណពស្ដាប់ឮក៏ដាស់ស្ដាច់ឲ្យតើនឡើងយ៉ាងប្រញាប់ដើម្បីចាក់ចេញពីទីនោះសេះបោចេញមិនទាន់ផុតស្រួលបួលផងមេឈើក៏បាក់ប្រៅស្ដាច់ភ័យខ្លាំងណាស់បង្គាប់ឲ្យមាយើងបំផាយសេះឲ្យលឿនចិត្តដល់ខ្លោងទ្វារវាំងមាណពកាន់តែបំបោសេះខ្លាំងឡើងគ្រាន់តែចូលផុតភ្លាមខ្លោងទ្វារក៏រលំបាក់មួយរំពេចស្ដាច់កាន់តែភ័យខ្លាំងឡើងហើយបានបង្គាប់ឲ្យមាយើងមកចាំយាមក្រឡាបន្ទុំនៅយប់នេះទៀតផងលុះយប់ឡើងមាណពក៏បានលាភរិយាហើយកាន់ដាវឡើងទៅឈរចាំយាមនៅចុងរោងរំអាត្រៀតស្ងាត់អ្នកយាមទាំងអស់ដេកលក់ស្កប់ស្កល់អស់ទៅនៅតែមាយើងម្នាក់ឯងគត់ពេលនោះទេវតារក្សាព្រៃបានប្រែកលាជាពស់មួយធំប៉ុនដើមត្នោតលូនចូលក្រឡាបន្ទុំស្ដាច់មាណពតាមកុយគុនមើលឃើញវាបើកពពារៀបនឹងខំស្ដាច់មាណពប្រញាប់លើកដាវវាត់ឆ្វាច់ដាច់ក្បាលវាស្លាប់ភ្លាមមាណពក៏អោសពស់យកទៅលាក់ក្រោមក្រឡាបន្ទុំស្ដាច់ពេលអោសពស់នោះឈាមពស់ខ្ទាតទៅប្រឡាក់លើសុដន់មហេសីស្ដាច់មាណពមិនដឹងគិតដោយម្ដេចក៏យកអណ្ដាតលឹកឈាមតែប្រឡាក់នោះបណ្ដាលឲ្យមហេសីស្ដាច់ញាក់ឡើងផ្អើលពេញរាជវាំងស្ដាច់ខ្ញាល់យ៉ាងខ្លាំងភ្លេចគិតអ្វីៗទាំងអស់ក៏បានបញ្ជាពេជ្ឈឃាតឲ្យយកមាយើងទៅសម្លាប់ទាំងយប់ពេជ្ឈឃាតបាននាំមាយើងចេញតាមទ្វារទិសខាងកើតតែអ្នកយាមទ្វារយល់ថាគ្មានច្បាប់យកអ្នកទោសទៅសម្លាប់ទាំងយប់ដូច្នោះទេក៏បាននិទានរឿងមួយឲ្យនាយពេជ្ឈឃាតស្ដាប់រឿងនោះដំណាលថាមានស្រីម្នាក់មានកូនមួយនិងសត្វស្ការមួយពេលគាត់ចេញទៅផ្សារស្រីនោះតែងតែផ្ញើកូននិងស្ការឲ្យមើលចាំថែរក្សាខណៈពេលនោះពស់មួយបានវាមកខាំកូននាង
ឯស្កាបានប្រយុទ្ធនឹងពស់លុះត្រាតែពស់នោះស្លាប់ហើយខ្ទាតឈាមប្រឡាក់ពេញទាំងខ្លួនស្រីនោះមកពីផ្សារវិញឃើញស្កាប្រឡាក់ឈាមពេញខ្លួននឹកស្មានថាស្កាខំកូនឲ្យស្លាប់ស្រីនោះខឹងខ្លាំងណាស់ក៏សម្លាប់ស្កានោះទៅបន្ទាប់មកទើបឃើញពស់ស្លាប់ក្បែរកូនខ្លួនឯងស្រីនោះសោកស្ដាយស្កាខ្លាំងណាស់ណែពេជ្ឈឃាតយើងខ្លាចតែព្រះមហាក្សត្រមានការស្ដោកស្ដាយដោយស្រីនោះទេទោះបីជាយ៉ាងណាយើងមិនបើកទ្វារឲ្យយកទៅសម្លាប់ទាំងយប់ចឹងទេក្រោយពីស្ដាប់ឮដូច្នោះហើយពេជ្ឈឃាតក៏នាំមាយើងទៅទ្វារទិសខាងត្បូងនាយទ្វារទិសខាងត្បូងក៏មិនព្រមបើកទ្វារឲ្យចេញក៏និទានរឿងមួយឲ្យស្ដាប់ទៀតរឿងនោះដំណាលថាមានសេដ្ឋីម្នាក់មានទ្រព្យ8កោដ្ឋឃ្លាំងបានចិញ្ចឹមឆ្កែ500ឲ្យចាំថែរក្សាថ្ងៃមួយមានចោរ500នាក់បានជីករូងក្នុងដីលួចទ្រព្យសេដ្ឋីនោះអស់ឃើញដូច្នោះឆ្កែក៏ដេញខំចោរទាំងនោះស្លាប់ក្នុងរូងដីអស់ទៅលុះព្រឹកឡើងសេដ្ឋីដឹងថាបាត់ទ្រព្យសម្បត្តិអស់ក៏ឲ្យគេសម្លាប់ឆ្កែទាំងនោះចោលក្រោយមកសេដ្ឋីធំក្លិនអាសោយពេកបានឲ្យខ្ញុំកំដរយកខ្មោចឆ្កែកប់ចោលតែម្ដងតែមិនឃើញខ្មោចឆ្កែបែរជាឃើញខ្មោចមនុស្ស500ទៅវិញទើបសេដ្ឋីស្ដាយថាមិនគួរសម្លាប់ឆ្កែសោះណែមនីពេជ្ឈឃាតយើងក្រែងតែស្ដាច់ស្ដាយក្រោយដោយសេដ្ឋីនោះទេសម្លាប់ឆ្កែហើយចុងក្រោយទើបដឹងថាឆ្កែជួយសម្លាប់ចោលទោះបីជាយ៉ាងណាគឺយើងមិនបើកទ្វារឲ្យទេទាំងយប់នឹងនោះពេជ្ឈឃាតមិនព្រមស្ដាប់ក៏នាំមាយើងទៅទិសខាងលិចទៀតពេលនោះឆ្មាំទ្វារមិនព្រមបើកឲ្យទាំងយប់ក៏បាននិទានរឿងមួយឲ្យពេជ្ឈឃាតស្ដាប់ទៀតរឿងនោះដំណាលថាមានព្រះមហាក្សត្រមួយអង្គបានចិញ្ចឹមសត្វសេកមួយដែលមានសម្បុរល្អប្លែកស្ដេចឆ្ងល់នឹងសេកនោះល្អពេកទើបសួរទៅសេកថាតើហេតុអ្វីបានជាឯងមានរូបស្អាតដូច្នោះពេលនោះសេកបានប្រាប់ថាមកពីឆៃផ្លែស្វាយនៅព្រៃហេមពាន្តបានជាសម្បុរស្អាតល្អដូច្នោះបើអ្នកណាចាស់ជរាបានហូបស្វាយនោះគេនឹងប្រែទៅជាក្មេងស្អាតមួយរំពេចស្ដេចឮដូច្នោះក៏ឲ្យសេកទៅពំយកស្វាយនោះមកបានស្វាយហើយស្ដេចប្រើឲ្យគេដាំដើម្បីឲ្យបានហូបទាំងអស់គ្នាតែចៃដន្យគេបានដាំស្វាយនោះនៅលើរន្ធនាគមួយធ្វើឲ្យពឹសនាគជ្រាបសពដើមស្វាយលុះស្វាយនោះធំបានផ្លែផ្កាស្ដេចឲ្យអាមាត្យម្នាក់ភ្លក់មុនគេតែអាមាត្យមិនខ្លាយទៅជាក្មេងឡើយបែរជាស្លាប់ទៅវិញស្ដេចឃើញដូច្នោះក៏ឲ្យគេសម្លាប់សេកនោះទៅក្រោយមកនាគបានចេញពីរន្ធនោះទៅកន្លែងផ្សេងវិញពស់នាគក៏សាបរលាបពីដើមស្វាយនោះទៅថ្លែងពីយាយតាពីរនាក់មានការលំបាកថែរក្សាដំរីស្ដាច់ពេកក៏នាំគ្នាហូបស្វាយនោះបំណងឲ្យស្លាប់តែមិនស្លាប់បែរជាคลายខ្លួនទៅជាក្មេងទាំងពីរនាក់វិញដំណឹងនេះបានឮដល់ព្រះមហាក្សត្រទ្រង់ឲ្យអាមាត្យម្នាក់ភ្លក់មុនគេអាមាត្យនោះប្រែសម្បុរជាក្មេងស្អាតស្ដេចឃើញដូច្នោះបាននាំព្រះរាជវង្សានុវង្សសោយស្វាយនោះហើយបានคลายជាក្មេងទាំងអស់ទើបស្ដេចសោកស្ដាយនឹងសេកនោះយ៉ាងខ្លាំងណែពេជ្ឈឃាតយើងាមិនបើកទ្វារឲ្យទេក្រែងតែស្ដេចសោកស្ដាយដូចស្ដេចដែលបានសម្លាប់សេកនោះអញ្ចឹង
ចាំព្រឹកទៅយប់នឹងគឺយើងមិនបើកឲ្យទេពេជ្ឈឃាតស្ដាប់ហើយក៏បាននាំមាយើងទៅទិសខាងជើងទៀតពេលនោះនាយទ្វារទិសខាងជើងប្រកែកដូចនាយទ្វារទិសមុនដែររីឯព្រះមហាក្សត្រក្រោយពីច្រឡោតខឹងចិត្តមួយយប់ហើយនោះស្រាប់តែនឹកឃើញអាណិតមាយើងដែលបានជួយជីវិតកាលនៅក្នុងព្រៃនិងនៅក្លោងទ្វារក៏ត្រាស់ឲ្យអាមាត្យទៅតាមពេជ្ឈឃាតឲ្យយកមាយើងមកវិញលុះចូលមកដល់ក្នុងរាជវាំងស្ដេចត្រាស់សួរទៅមាយើងថាមាយើងហើយអ្វីបានជាយប់មិញមានរឿងកើតឡើងដូច្នោះហ៎ឯងឆាប់ទូយើងតាមដំណើររឿងមើលដែលកើតឡើងពីយប់ឯងមានរឿងអ្វីបានជាឯងធ្វើដូច្នោះដាក់មហេសីរបស់យើងថ្វាយបង្គំព្រះអង្គកាលពីយប់មិញគឺមានពស់ធំប៉ុណ្ណដើមថ្នោតមួយដែលចូលមកចង់ចឹកព្រះអង្គហើយពស់នោះគឺបានបើកពពាធំណាស់រៀបនឹងចឹកព្រះអង្គតែទូបង្គំបានបើកដាវកាត់ក្បាលវាដាច់ស្លាប់ទៅហើយឈាមក៏បានខ្ទាតទៅលើសដន់របស់មហាក្សីទូបង្គំមិនដឹងធ្វើដូចម្ដេចក៏ប្រើមាត់ទៅលិទ្ធឈាមនោះទៅបើព្រះអង្គមិនជឿគឺទូបង្គំអាចយកខ្មោចពស់ដែលនៅក្រោមកលាបន្ទុំរបស់ព្រះអង្គមកបង្ហាញព្រះអង្គបានពេលនោះមាយើងបានអោសខ្មោចពស់ពីក្រោមកលាបន្ទុំស្ដាច់មកធ្វើជាសាក្សីស្ដាច់ឃើញពស់ធំពេកភ័យរន្ធត់ហើយកាន់តែនឹកឃើញគុណមាយើងខ្លាំងឡើងដោយសារមាយើងបានជួយជីវិតស្ដាច់ជាច្រើនដងស្ដាច់ក៏បានប្រគល់ងារជាមន្ត្រីធំក្នុងរាជវាំងដល់មាយើងនេះហេតុតែភរិយាគាត់ជាស្រីគ្រប់លក្ខថ្លែងពីនាយភេត្រាក្រោយពីបាននាយកញ្ជើធ្លុះជាភរិយាកាលណាទ្រព្យសម្បត្តិកាន់តែហិនទៅពីមួយថ្ងៃបន្តិចម្ដងពេលកូនជុះនាងហែកក្រណាត់ពីកៃជូតអាចឲ្យកូនហើយបោះចូលក្នុងទន្លេទៅមិនយូរប៉ុន្មានទាំងពីរអ្នកប្តីប្រពន្ធក៏ធ្លាក់ខ្លួនក្រតោកយ៉ាដើរសុំទានចំលើផ្ទះមាយើងបានជួបនឹងនាងគ្រប់លក្ខនឹងមាយើងក៏កើតការអៀនខ្មាស់ហើយនាំគ្នាជៀសចេញពីទីនោះឆ្ងាយទៅនេះគឺដោយសារមូលហេតុតែនាយភេត្រាបានភរិយាជាស្រីខាតលក្ខដូច្នោះហើយទើបមានពាក្យស្លោកមួយរបស់ខ្មែរតែងពោលថាសំណាបយោងដីស្រីយោងប្រុស